ដើម្បីកម្មវៃបានជានេះអពមឡាថ្មីថ្មីមែនសោះគ្នាទទួលយកបានទេម៉ែម៉ែជិះយីមកហើយជិះដូចម៉ែម៉ែទៅកុំសើបម៉ែទៅញ៉ាំញ៉ាំកុំញ៉ាំញ៉ាំកុំអូម៉ែជិះកាត់ទៅអូយអើយកូនយើងចឹងខ្ញុំដឹងថាម៉ែឯងស្អប់ខ្ញុំដល់ឆ្អឹងប៉ុន្តែកុំភ្លេចថាថាមិនអាចចាក់អោលុយបងចាយខ្លះមកអូនទៅបងទៅមិនចាំបាច់លាក់ចាំតែពួកឯងជួយគិតគ្នាតិចមើលគិតរឿងអីឆាំចេញមកមិនហើយមានរឿងអីឆាំនិយាយមកមិនហើយគឺថាមានគេចូលស្ដីដឹងមែនវ៉ាវចង់តាបានជិះឃើញលឿនខ្ញុំតឯងតឯងតាប៉ិតចង់សោះតែគ្នាដូចរីរែកចាប់ដល់ហើយនិយាយរឿងអីមិនចង់កុំគិតច្រើនពេកម៉េចមិនប្រឹកមកតើព្រោះថាម្នាក់ហ្នឹងណាឃើញតែផឹកស៊ីផឹកស៊ីថ្ងៃណាក៏ដូចថ្ងៃណាដែរនែនហើយសប្ដាហ៍ថ្ងៃនេះពិតជាពិបាករកប្ដីដែរមិនចេះផឹកស៊ីប៉ោឡៃខ្លាំងណាស់បាននិយាយពីស្រាប់ពីផ្ទះគ្នាវិញហើយឡងអោអោស្ទុកតែម្ដងអពុកគ្នាវិញផងនឹងឈឺក្រពះពូវៀនអស់ហើយបងអញ្ចឹងឈប់បារម្ភទៅទៅស្ពីរូលីណាអាចជួយអ្នកបានស្ពីរូលីណាមែនហើយស្ពីរូលីណាអ្នកកាយគ្នាល្បីយូរហើយតើស្ពីរូលីណានឹងអាចជួយអ្វីបានខ្លះមែនហើយស្ពីរូលីណាជាអាហារបំពន់ស្រាយសមុទ្រសុទ្ធ 100% មកពីប្រទេសជប៉ុនហើយមានមុខងារព្យាបាលជំងឺជាច្រើនដូចជាស្ពីរូលីណាសម្រាប់អ្នកបាត់រដូវនិងមករដូវមិនទៀងស្ពីរូលីណាសម្រាប់អ្នកជំងឺក្រពះពោះវៀនស្ពីរូលីណាសម្រាប់អ្នកជំងឺបេះដូងស្ពីរូលីណាសម្រាប់បំពន់ខួរក្បាលស្ពីរូលីណាសម្រាប់អ្នកជំងឺទឹកនោមផ្អែមស្ពីរូលីណាសម្រាប់អ្នកជំងឺថ្លើមស្ពីរូលីណាសម្រាប់អ្នកជំងឺតម្រងនោមនិងគ្រោះក្នុងតម្រងនោមស្ពីរូលីណាសម្រាប់អ្នកជំងឺឬដូកម៉ាត់មែនហើយបងកាយតាស្ពីរូលីណានេះមួយកំប៉ុងតម្លៃ10,000ដែរស្ពីរូលីណាមួយកំប៉ុងមាន300គ្រាប់វិសាបាន30ថ្ងៃរីឯតម្លៃវិញត្រឹមតែ$20តែប៉ុណ្ណោះចាំបាច់ចាំតាក់ទងទិញវិញបងបងអូនខ្វល់ខ្វាយពីសុខភាពហើយចង់បានអាហារបំពេញស្រ័យសម្បត្តិស្ពីរូលីណាយកទៅប្រើសូមតាតមកទូរស័ព្ទលេខ016 784 9999សារ៉ៃស្មតស្ពីរូលីណាជាផលិតផលសូត្រ100%ពីប្រទេសជប៉ុនមកដាក់មួយទៅមក
ការផឹកស៊ីយើងកាន់តែល្អយើងត្រូវគោរពច្បាប់ផឹកស៊ីទាំងអស់គ្នាដែលមានដូចជាស្អីគេតបមកមេត្រាមួយពេលកំពុងផឹកស៊ីហាមនិយាយរឿងស្រីអឺឡាឡាឡាអមេត្រា2ពេលកំពុងផឹកស៊ីហាមនិយាយដើមប្រពន្ធនិងម៉ែក្មេអូឡាមេត្រា3ពេលកំពុងផឹកស៊ីហាមខ្ចីលុយឡាឡាមេត្រា4ពេលកំពុងផឹកស៊ីហាមរត់ចោលគ្នាមែនអេហត់អើយឈប់ឈប់ឈប់គ្នាសុំជំទាស់មេត្រា2ជាដាច់ខាតមកយ៉ាងហ្នឹងម៉ានេះនេះច្បាប់ចេញហើយមិនអាចជំទាស់បាននោះទេមិនចឹងអញសង្ស័យថាប៉ះពាល់ដល់រឿងអីមួយម៉ងបានវាខំប្រឹងជំទាស់បែបនេះនោះមែនមែនមែនអមតាម៉ាឯងទេដែលយកចិត្តគ្នានោះអូហេតែមានរឿងអីកានកាបានជាទៅហេតុទៅហំឡេះឡេះគ្មានប្រពន្ធមកឯងគ្រត់ស្នាជាដាច់ចោលបាត់ទៅហើយបងសំមុខមកកែរឧរទាំពេកមើលទៅគឺអត់មានមនុស្សចេតនាក្នុងខ្លួនបន្តិចសោះណែណែណែអញជួយតែអីអ្ហ៎មិនក៏មិនចាប់ទៅមើលគាត់ទៅអ្ហ៎ទៅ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 ចាំអានេះដេញចូលទៅវិញអេគ្នាមិនទៅទេឲ្យតែដល់ទាំងម្ដងម្ដងរបូទាំងម៉ែទាំងកូននឹងត្រូវគ្នាណាស់គ្នាធន់ធន់ធន់អើយទៅទៅទៅបងឯងខ្លួនមែនទេហើយបងឯងដឹងថាបាត់ពេលប្រពន្ធបងគឺជាវិញ្ញាគេអ្ហ៎បាត់ពេលប្រពន្ធអញអញ្ចឹងមានតែម៉ែអញហើយអូយ៉ានេះម៉ាក់មិនក៏ឯងឆាប់ទៅចោលគ្នាម្លេះមែនហើយ
បងប្អូនណាបើកំចង់ឆាប់ជីចិនកុំពិសារគ្រូស្រវឹងច្រើនហួសហេតុពេកដើម្បីក្រុមគ្រូសាស្ត្រនៅប្រទេសជាតិយើងណាបងប្អូនតោះឆាប់ទៅជួយហែគ្នាទៅតោះហើយបងឯងមើលទៅអីបងមកយកអូនទៅដែរអត់ទេយកឆ្អឹងបងឯងទៅទៅចាំអស់ទៅ